លោកស្រីប្រិមមត្រទស្សនិកជនជាទីគោរពនិងជាទីមេត្រីបន្តពីបានទេសនានៅព័ត៌មានសន្តិសុខសង្គមហើយនោះបងវ៉ាអារម្មណ៍លោកអ្នកមកទស្សនានៅព័ត៌មានសេដ្ឋកិច្ចវិញម្ដងក្រសួងអប់រំយុវជននិងកីឡានិងក្រសួងប្រៃសណីនិងទូរគមនាគមន៍ក្រុមការងារនិងអង្គការ One World និង Butterfly World អង្គការសហបានធ្វើកម្មវិធីផ្សព្វផ្សាយការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកដីអំពីសុខភាពបន្តពូជនិងសុខភាពផ្លូវភេទនៅក្នុងពិធីប្រកាសឲ្យប្រើប្រាស់ជាផ្លូវការគម្រោងរៀនពីការរស់នៅកម្ពុជានៅថ្ងៃទី28ខែមីនាឆ្នាំ2014នៅសណ្ឋាគារ Intercontinental រាជធានីភ្នំពេញថ្លែងក្នុងឱកាសនោះលោកជំទាវគឹមសេដ្ឋានីរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាមានប្រសាសន៍ថាប្រព័ន្ធព័ត៌មានវិទ្យានេះជាគម្រោងមួយថ្មីជាការបំពេញបន្ថែមនៅវិធីសាស្ត្រអប់រំបំណិតជីវិតតាក់ទងទៅនឹងសុខភាពបន្តពូជនិងសុខភាពផ្លូវភេទសម្រាប់យុវវ័យក្នុងនិងក្រៅសាលារៀនដែលក្រសួងអប់រំយុវជននិងកីឡាកំពុងអនុវត្តលោកជំទាវបានបន្តថាវិធីសាស្ត្រនេះឆ្លើយតបទៅនឹងតម្រូវការរបស់យុវវ័យនាពេលបច្ចុប្បន្នដែលកំពុងតែពេញនិយមក្នុងការប្រើប្រាស់ប្រព័ន្ធព័ត៌មានវិទ្យាសម្រាប់ធ្វើទំនាក់ទំនងក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយកម្មវិធីនេះនឹងទាក់ទាញឲ្យយុវវ័យប្រកាន់អេរិយាប័ត្រជាវិជ្ជមានមានការទទួលខុសត្រូវខ្ពស់មានទំនុកចិត្តលើខ្លួនឯងធ្វើជាម្ចាស់ជីវិតរបស់ខ្លួនលោកស្រីយូជូអូហ្វមតាអាឌីមីនីនាយិកាកម្មវិធីនៃអង្គការ One World មានប្រសាសន៍ថានេះជាវិធីប្រើប្រាស់ជាផ្លូវការនៅគម្រោងរៀនពីការរស់នៅកម្ពុជាដែលគម្រោងនេះមានឈ្មោះថាយុវជនឆ្លាតអនាគតល្អគម្រោង Butterfly World ដែលបង្កើតនៅឆ្នាំ2007ក្នុងប្រទេសនីសេរីយ៉ាហើយគម្រោងនេះត្រូវបានអនុវត្តនៅក្នុងប្រទេសជាច្រើនហើយប្រទេសកម្ពុជាជាប្រទេសទី6ហើយក៏ជាប្រទេសទី1នៅអាស៊ីលោកស្រីសង្ឃឹមថាយុវវ័យកម្ពុជានឹងចូលរួមសិក្សាទាំងក្នុងសាលានិងក្រៅសាលានិងតាមគេហទំព័រដែលជាសារអេឡិចត្រូនិកនេះចាលោកស្រីប្រិមមត្រទស្សនិកជនជាទីគោរពនៃជាទីមេត្រីលោកអ្នកកំពុងតាមតាមបានទស្សនាការផ្សាយផ្ទាល់ព័ត៌មានអាស៊ីអាគ្នេយ៍ថ្ងៃនេះសម្រាប់អ្នកក្រោយអ្នកខ្ញុំទាំងពីរអ្នកនឹងជម្រាបជូននៅព័ត៌មានអាស៊ីវិញម្ដងប៉ុន្តែពេលនេះពីកម្មវិធីសូមពេលអនុញ្ញាតសម្រាប់បន្តិចសិន